ក្នុងឱកាសបញ្ចូលឆ្នាំថ្មីប្រពៃណីជាតិក្រៅពីបណ្ដាសកម្មភាពកីឡាល្បែងប្រជាប្រិយវត្តខ្មែរទាំងឡាយសត្វតែចាត់តាំងកម្មវិធីសិល្បៈប្រពៃណីសកម្មភាពនេះតេទៀងបានមានជួបរួមច្រៀងរាំយ៉ាងកកកក្លឹមសារកលកៈតន្ត្រីលើកនេះសូមអញ្ជើញទស្សនិកជនចូលរួមជាមួយកលកៈរាត្រីសិល្បៈអំណរបញ្ចូលឆ្នាំថ្មីនៅវត្តជ្រោយទន្សាឃុំគីមសឹងស្រុកចកូខេត្រត្រវិញ ដើម្បីបំរុងឲ្យរាត្រីសិល្បៈវត្តបានត្រៀមធ្វើឆាកតាំងពីជាងមួយសប្តាហ៍មុនថ្ងៃបុណ្យចូលឆ្នាំថ្មីម្ល៉េះអ្នករាល់គ្នាចូលរួមជួយគ្នាហើយធ្វើយ៉ាងស្ទាត់ជំនាញបរិយាកាសពុះពោប្រញាប់ប្រញាល់បានសល់ឲ្យឃើញនៅសារៈសំខាន់នៃរាត្រីសិល្បៈអំណរបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំនេះ នេះជាកាលកាលរាត្រីសិល្បៈអំណរបញ្ចូលឆ្នាំថ្មីឆ្នាំកុលឯកសារនៅវត្តជ្រោយទន្សាឃុំគីមសឿនស្រុកត្រកូលខេត្តត្រវិញបើប្រៀបនឹងឆ្នាំមុនៗនេះកម្មវិធីសិល្បៈឆ្នាំនេះបានចាត់តាំងដោយទ្រង់ទ្រាយនិងធំដំណាក់ជាងឈុតឆាកសិល្បៈទាំងឡាយបានចងក្រងមានរបៀបបែបផែនហើយជោគជិតទៀតផង ងាយរីរំទៅគឺយើងចាត់តាំងនឹងគឺមានផលប្រយោជន៍ច្រើនបាទទីមួយគឺយើងដឹងហើយគឺខ្មែរយើងគឺមានវប្បធម៌ទំនៀមទម្លាប់តាំងពីបរមបុរាណមកអញ្ចឹងយើងចាត់តាំងមិនដំបូងមានផលប្រយោជន៍គឺរក្សាវប្បធម៌និងទំនៀមទម្លាប់របស់យើងបាទទីពីរទៀតគឺមានកលែងគេថាឲ្យប្រជាកសិករប្រតិបត្តិសាស្ត្រក៏ជាយេតាយើងនឹងមានកលែងមកលេងសំស្របហើយដឹងថានេះគឺជាប្រពៃណីរបស់យើងនេះគឺជាវប្បធម៌របស់យើង ស្រឡាញ់ចូលចិត្តវប្បធម៌ជាតិអូនអៀងលិនតែងតែចូលរួមក្នុងបណ្ដាសកម្មភាពសិល្បៈនៅភូមិភាគប៉ុន្តែនេះជាលើកដំបូងដែលអៀងលិនបានចូលរួមក្នុងកម្មវិធីសិល្បៈដែលមានទ្រង់ទ្រាយធំបានចាត់តាំងនៅស្រុកកំណើតក្នុងថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិ ប្អូនត្រៀងបានពីបតនោះគឺបតជ្រុនសាវត្តខ្ញុំនិងបត ទូលេងជ្រុនសាអមែនអារម្មណ៍រំភើបនឹងសបាយខ្លាំងណាស់11ឈុតឆាកសិល្បៈពិសេសរួមមានរបាំបុរាណរបាំប្រជាប្រិយអាស្រ័យក្រុមសិល្បៈរបស់វត្តជ្រោយទន្សានិងវត្តទាំងឡាយក្នុងស្រុកត្រកូលសំដែងបានបង្កើតទៅជាកាលកៈសិល្បៈសម្បូរបែបនិងពុះពុះសំដែងនៅក្បាច់រាំបទចម្រៀងដែលស្ងៃសរសើរភូមិស្រុកប្រទេសជាតិក៏ជារបៀបដើម្បីមិត្តយុវវ័យនៅទីនេះ តាមខ្ញុំបាទពីនៅទៅទៅផ្ទះបានឃើញថាមេក្រុមសិល្បៈដូនតន្ត្រីវិជ្ជាប្រិយខេមរៈជាតិយើងក៏យកចិត្តទុកដាក់រក្សានោះអាចថាសិល្បៈវប្បធម៌សិល្បៈសរសើរសិល្បៈប្រវីហើយក៏បានមកសម្ដែងនៅវត្តជ្រោយសាមានយេតាមានយុវជនយុវតីកុមារាកុមារីមានការគ្រប់គ្រងនៅត្រីអសតោនោះស្នាដៃនៃកវីបណ្ឌិតយើងដែលបានរក្សាទុកនៅទំនៀមទម្លាប់របស់ខ្មែរយើង នៅក្នុងរាត្រីសិល្បៈអំណរបញ្ចូលឆ្នាំថ្មីឆ្នាំនេះក្រៅពីចម្រៀងរបាំប្រជាប្រិយសិល្បករសិល្បករនីមហាជននៅទាំងសម្ដែងវណ្ណកម្មថ្មីថ្មីដែលឆ្ងាយសរសើរនៅសមិទ្ធផលការវិវត្តរបស់ភូមិគីមសឹងទៀតផងប្រការនេះបានបង្កើតទៅជាចំណុចថ្មីក៏ដូចជាអត្ថន័យរបស់រាត្រីសិល្បៈអំណរបញ្ចូលឆ្នាំថ្មីប្រពៃណីជាតិផងដែរ Langka
ประมาณตอนใดพยาบาลจินักในทาจัวรวมมาตัดสนาพองให้จัดตังพองยังกูตีมวยเลิกยกนังคังระบำโบราณนำไปซับไซอ้อยเนี่ยจำลองกรอยบานบานมาเคยพองบานตอดพองให้มันดึงทางนั่นคือเกี่ยวบอกทำไมเพราะไอ้วับทอแล้วหรือก็ระบำโบราณคลาสมวยจำนวนแล้วเกมมันเสิร์ฟบานซ้ายเตะกูจะตาบานจานให้ยาดิท่ามันแม่ต้นเนยกะไหลนี่ตะมวยเตะมันแม่ดึงเนยวัดเฉลียนซาได้วัดเนียนเนียนตู่ต่างแคดให้แคดเซ็งกันจังได้นำไปอ้อยดิท่าในยุโรปคือทำไมต่างอ้อคือบานดึงบานยอลท่าอันนี้คือเกี่ยวระบำระบำทำไมจมเรียงระบำทำไมให้อัตเนยนั่นคือดิท่าวิ่งเกี่ยวเชิงมันเต้นบ่ากรรมวิธีศิลปะปิเศษรบยุวจนยุวตัยขมายบ้านบังกาไตเกียกาลักกะศิลปะอำนาจบรรจุชนำทำไมแถมในเทียบปูปูนั่งสมบูรณ์แบบเยี่ยงขนมกาลักกะให้บนเกาะกระดยุวจนยุวตัยเนียมิงขมายในตามภูมิศักดิ์ต่างหลายบ้านดวงเนียตอบจบสำหรับหลวงจุลขนมจังหวัดดอนตรีอาศัยดิฉันหายเติร์ปารยากะตัวบรรจุชนำทำไมประปีนีเกียรบเนียมิงขมายในคุ้มกิมเซิงสรตระกูก็เมียนแถมเทียบปริกเดียหนึ่งเมียนอัธนัยเกียงได้เนตีอักษรสตันดึงสลับปะเล็กนิสมดึงจอบแต่ตรมแน่สมแรงอมนาคุณจุดพัวเตสในกระจนและบานจบจะตกดักตามดันสมจะเบียบเลี้ยดึงสัญญาจูฟิงขนมบันดาลเนตีเลิกกรอดีน